ជំរាបសួរម៉ាក់ទាំងអស់គ្នាដល់ពេលដែលកូនចូលកងវិញហើយអ្វីដែលម៉ាក់គ្រប់រូបទៅត្រូវធ្វើគឺធ្វើម្ហូបចាំកូនចេញពីរៀននឹងឯងបងប្អូនថ្ងៃនេះកូនទៅរៀនក៏ផ្ដាំថាម៉ាក់អើយថ្ងៃនេះឆាខ្ញីឲ្យកូនហូបផងកូនចង់ហូបឆាខ្ញីហើយមានផ្ដាំទៀតហ៎បងប្អូនថាម៉ាក់កុំយកអាខ្ញីដែលគេហាន់ហើយវាអត់ឆ្ងាញ់យកអាខ្ញីដែលមើមយកមកហាន់ខ្លួនឯងបានវាឆ្ងាញ់ម៉ាក់នាងខ្ញុំក៏មិនអាចអង្យូរដែរបន្ទាប់ពីឮកូនផ្ដាំអញ្ចឹងពេលដែលកាឆេមកលក់នាងខ្ញុំក៏បានទិញខ្ញីហើយនឹងសាច់ជ្រូកសម្រាប់ធ្វើម្ហូបមកពេលនេះសម្រាប់កូនរាល់ដងធ្លាប់ទៅតាមចិត្តកូនពើថ្ងៃនេះយើងមកតាមចិត្តកូនបងម្ដងពេលដែលយើងហាន់សាច់ហាន់ស្អីហើយយើងក៏មកដំខ្ទឹមសខ្ទឹមក្រហមរបស់យើងនឹងឯងហើយយើងក៏ងាកមកលាងខ្ញីយើងដែលបានហាន់រួចរាល់ពេលនេះយើងក៏បានខ្ញីនឹងសាច់ជ្រូកនឹងខ្ទឹមសហើយយើងក៏ចាប់ផ្ដើមមកឆាខ្ញីយើងនឹងឯងយើងក៏ចាប់ផ្ដើមដាក់ស្ករត្នោតហើយបំពងខ្ទឹមសខ្ទឹមក្រហមយើងឲ្យឡើងក្លិនឈ្ងុយល្អយើងគោះចូលគោឡើងឈ្ងុយរបស់យើងខ្ទឹមសរបស់យើងក៏ឡើងក្លិនឈ្ងុយល្អហើយយើងក៏ចាប់ផ្ដើមដាក់សាច់របស់យើងនឹងឯងបងប្អូនហើយកុំភ្លេចណាបងប្អូនដូចចេញសញ្ញាចានត្រូវែកផលិតផលរបស់កូនខ្មែរយើងជួយគ្រប់គ្រងគ្នាទៅបន្ទាប់ពីយើងកូវើកហើយដាក់គ្រឿងក្រៅចូលយើងក៏ទទួលបានម្ហូបចំនួនមួយចានដែលមានរសជាតិឈ្ងុយឆ្ងាញ់នេះហើយគឺជាជីវិតរបស់នាងខ្ញុំអត់មានអ្វីលួយឆាយទេបងប្អូនសាមញ្ញម្ហូបបែបស្រុកស្រែប៉ុន្តែមានក្តីសុខបងប្អូនអើយនឹងមិនដែររូបសម្រស់របស់ឆាខ្ញីសម្រាប់នាងខ្ញុំថ្ងៃនេះគឺពិតជាឆ្ងាញ់មែនតែនឆាខ្ញីថ្ងៃនេះបងប្អូនជម្រាបលាជួបគ្នានៅក្នុងឱកាសក្រោយ។